ចំណាយដើមទុន $50,000 ចិញ្ចឹមកន្ធាយធម្មជាតិរកប្រាក់ចំណូលបាន $2,000ក្នុងមួយខែយុវជនម្នាក់មានវ័យត្រឹមតែ28ឆ្នាំចំណាយដើមទុនអស់ប្រមាណ $50,000 ដើម្បីបើកកសិដ្ឋានខ្នាតតូចមួយដាក់ចិញ្ចឹមកន្ធាយធម្មជាតិនិងអាចលក់ចេញទៅកាន់ទីផ្សារទទួលបានប្រាក់ចំណូលទង់ $2,000ក្នុងមួយខែលោកចនបូរិនម្ចាស់កសិដ្ឋានកន្ធាយខ្មែរស្ថិតក្នុងស្រុកកំចាយមាខេត្តព្រៃវែងបានប្រាប់អសារព័ត៌មានដឹងថាលោកចាប់បើកកសិដ្ឋានចិញ្ចឹមកន្ធាយបែបធម្មជាតិនេះតាំងពីឆ្នាំ2018មកម្ល៉េះលោកបន្តថាដំបូងឡើយលោកត្រឹមតែជាអ្នកលក់ផលិតផលតាមប្រព័ន្ធអនឡាញធម្មតាម្នាក់ប៉ុណ្ណោះប៉ុន្តែក្រោយមកដោយមើលឃើញពីតម្រូវការនៃការបរិភោគកន្ធាយកាន់តែមានសន្ទុះខ្លាំងលោកក៏ចាប់ផ្ដើមមានគំនិតបើកកសិដ្ឋានចិញ្ចឹមកន្ធាយធម្មជាតិប្រើប្រាស់ដើមទុនអស់ប្រមាណ $50,000 ក្នុងដំណើរការបើកស្ថានខ្នាតតូចមួយនេះតកតងនឹងការចិញ្ចឹមកន្ធាយក្នុងកសិដ្ឋានវិញលោកបូរិនបានប្រាប់ថាវាមានបញ្ហាលំបាកទៅលើការចិញ្ចឹមបន្តិចបន្តួចនោះគឺទៅលើបញ្ហាទឹកនិងអាកាសធាតុពីព្រោះតែកន្ធាយជាសត្វមួយប្រភេទដែលត្រូវការផ្លាស់ប្ដូរទឹកសម្រាប់ការលូតលាស់របស់វាដោយមិនទាន់រាប់ចូលទៅលើផ្នែកចំណីរបស់វាផងដែរចំពោះបច្ចេកទេសចិញ្ចឹមវិញលោកបូរិនបញ្ជាក់ថាលោកគ្រាន់តែស្រាវជ្រាវតាមរយៈ YouTube និងសាកសួរបទពិសោធន៍ពីរៀមច្បងដែលមានជំនាញចិញ្ចឹមកន្ធាយតែប៉ុណ្ណោះអាស្រ័យលើការព្យាយាមលោកបូរិនបានខិតខំប្រឹងប្រែងរកគ្រប់វិធីសាស្ត្ររហូតចិញ្ចឹមកន្ធាយទទួលបានផលល្អមកដល់សព្វថ្ងៃលោកចនបូរិនបានប្រាប់ឲ្យដឹងទៀតថារយៈពេលប្រមូលផលកន្ធាយត្រូវខ្នាតសម្រាប់លក់ចេញលោកត្រូវចំណាយពេលប្រមាណពី6ខែទៅ12ខែទើបអាចទទួលបានផលសម្រាប់លក់ចេញទៅកាន់ទីផ្សារលោកបូរិនបន្តទៀតថាបច្ចុប្បន្នកន្ធាយក្នុងកសិដ្ឋានរបស់លោកចាប់ប្រមូលផលលក់ក្នុង1គីឡូក្រាមអាចលក់ចេញបានចន្លោះពី10ដុល្លារទៅ15ដុល្លារចំណែកទីផ្សារវិញលោកបូរិនអះអាងថាគាត់អាចស្វែងរកទីផ្សារតាមរយៈការលក់អនឡាញនិងរមណីយដ្ឋានឬភោជនីយដ្ឋាននានាក្នុងស្រុកតែប៉ុណ្ណោះលោកចនបូរិនបានប្រាប់ទៀតថាសម្រាប់ពេលបច្ចុប្បន្ននេះកសិដ្ឋានចិញ្ចឹមកន្ធាយខ្មែររបស់លោកអាចរកប្រាក់ចំណូលបានចន្លោះពី $1,000ទៅ $2,000ក្នុងមួយខែឬអាចលក់ចេញកន្ធាយបែបធម្មជាតិនេះបានចន្លោះពី1តោនទៅ2តោនក្នុងមួយឆ្នាំគោបញ្ជាក់ថាកសិដ្ឋានចិញ្ចឹមកន្ធាយខ្មែររបស់លោកចនបូរិនមានទីតាំងស្ថិតនៅក្នុងគីឡូម៉ែត្រលេខ150លេខ115ផ្លូវជាតិលេខ8ស្រុកកំចាយមារខេត្តព្រៃវែងក្រុមហ៊ុនហ៊ូតជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង